នៅអាស៊ីសិង្ហបុរីជាប្រទេសគំរូមួយគំរូនៃវឌ្ឍនភាពសេដ្ឋកិច្ចនិងគំរូនៃសន្តិសុខក៏ប៉ុន្តែចំពោះបច្ចិមលោករដ្ឋដ៏ទូចមួយនេះកាន់អំណាចផ្ដាច់ការមិនគោរពសិទ្ធិមនុស្សមានឈ្មោះជាលទ្ធិប្រជាធិបតេយ្យនៅតែលើក្រដាសតាមពិតទៅតាំងពីឆ្នាំ1965មកឆ្នាំដែលសិង្ហបុរីផ្ដាច់ខ្លួនចេញពីសហព័ន្ធម៉ាឡេស៊ីលទ្ធិប្រជាធិបតេយ្យនិងសេរីកម្មនយោបាយមិនដែលជាអាទិភាពចម្បងរបស់រដ្ឋាភិបាលឡើយសម្រាប់លីកុនយូដែលជាបិតានៃវឌ្ឍនភាពសិង្ហបុរីនិងជានាយករដ្ឋមន្ត្រីពីឆ្នាំ1959ដល់ឆ្នាំ1991អ្វីដែលសំខាន់គឺការអភិវឌ្ឍសេដ្ឋកិច្ចនិងសណ្ដាប់ធ្នាប់សាធារណៈនៅក្នុងនេះលីកុនយូបានបង្កើតនិងពង្រឹងម៉ាស៊ីនសន្តិសុខមួយដើម្បីកាត់បន្ថយទាល់តែអស់រលីងឥទ្ធិពលនៃពួកប្រឆាំងនិងដើម្បីធ្វើឲ្យគណៈបករបស់លោកគឺបកសកម្មភាពប្រជាជនមានអំណាចផ្ដាច់មុខតែឯងនៅលើឆាកនយោបាយនៃប្រទេសតាំងពីឆ្នាំ1959មកបកសកម្មភាពប្រជាជនឈ្នះឆ្នោតរហូតហើយថែមទាំងបានកាន់កាប់អាសនៈទាំងស្រុងនៅក្នុងសភាពីឆ្នាំ1965ដល់ឆ្នាំ1981ទៀតផងដើម្បីឈ្នះឆ្នោតនិងដើម្បីក្តាប់អំណាចទាំងស្រុងបានរដ្ឋាភិបាលរបស់លីកុនយូប្រើយុទ្ធសាស្ត្រនយោបាយ3យ៉ាងម្យ៉ាងគឺការពុះចែកមណ្ឌលបោះឆ្នោតឡើងវិញដើម្បីរំសាយដែនអំណាចរបស់បកប្រឆាំងម្យ៉ាងទៀតគឺការប្រើប្រាស់ធនធាននិងស្ថាប័នរដ្ឋសម្រាប់ប្រយោជន៍នៃគណៈបកម្យ៉ាងចុងក្រោយបង្អស់គឺការប្តឹងផ្តល់ឡើងតុលាការប្រឆាំងនឹងពួកអ្នកប្រឆាំងក្នុងបទបង្ខូចកេរ្តិ៍ឈ្មោះលើពីនេះទៅទៀតរដ្ឋាភិបាលសិង្ហបុរីក៏ប្រើច្បាប់ដើម្បីបិទមាត់អ្នកជំទាស់ដែរនោះគឺច្បាប់ស្ដីពីសន្តិសុខផ្ទៃក្នុងច្បាប់នេះអនុញ្ញាតដោយមិនចាំបាច់កាត់ទោសឲ្យឃុំខ្លួនជនណាក៏ដោយដែលជាប់សង្ស័យថាបង្កវិធានសនានិងសកម្មភាពកុម្មុយនីសជាក់ស្ដែងនៅមុនពេលបោះឆ្នោតឆ្នាំ1968លីកុនយូបានប្រើច្បាប់សន្តិសុខផ្ទៃក្នុងនេះដើម្បីរុញច្រានអ្នកដឹកនាំបកប្រឆាំង2នាក់ចេញពីសង្វៀននយោបាយមែនទែនទៅច្បាប់នេះមិនមែនសំដៅទៅលើតែអ្នកនយោបាយប៉ុណ្ណោះទេវាក៏ជាសម្ពាធមួយដ៏មានប្រសិទ្ធភាពដាក់ទៅលើអ្នកសារព័ត៌មានអ្នកជំនួញឬជនណាក៏ដោយដែលហ៊ានរិះគន់ក្រុមគ្រួសាររបស់លីកុនយូនិងប្រព័ន្ធនយោបាយជាសារវ័នរបស់ប្រទេសទោះជាយ៉ាងណាក៏ដោយមានគណៈបកនយោបាយប្រឆាំងជាច្រើននឹងការបោះឆ្នោតជាបន្តបន្ទាប់4ឬ5ឆ្នាំម្ដងនៅសិង្ហបុរីក៏ប៉ុន្តែតាំងពីឆ្នាំ1965មកគ្មានបកណាមួយអាចយកឈ្នះឬសង្ឃឹមយកឈ្នះបកសកម្មភាពប្រជាជនរបស់លីកុនយូបានឡើយមូលហេតុគឺមកពីរដ្ឋាភិបាលលីកុនយូក្នុងអតីតកាលនិងរដ្ឋាភិបាលនៃកូនប្រុសរបស់គាត់គឺលីសៀនឡុងក្នុងបច្ចុប្បន្នកាលបំបិទមាត់គណៈបកប្រឆាំងនិងធ្វើទុកបុកម្នេញបណ្ដាមេគណៈបកប្រឆាំងមិនតែប៉ុណ្ណោះរដ្ឋអំណាចក្តាប់សឹងទាំងស្រុងមធ្យោបាយឃោសនាមហាជនទូរទស្សន៍វិទ្យុនិងកាសែតសុទ្ធសឹងជាកម្មសិទ្ធិរបស់នាយករដ្ឋមន្ត្រីរបស់រដ្ឋមន្ត្រីនិងរបស់ញាតិមិត្តសន្តានរបស់អ្នកដឹកនាំប្រទេសម្ល៉េះហើយការនិយាយរិះគន់រដ្ឋាភិបាលអាចចេញមកពីសារព័ត៌មានបរទេសតែមួយគត់ដូចនេះរដ្ឋាភិបាលសិង្ហបុរីធ្វើទុកបុកម្នេញសារព័ត៌មានបរទេសរដ្ឋសិង្ហបុរីប្តឹងផ្តល់ឡើងតុលាការប្រឆាំងនឹងកាសែតឬទេសនាវដ្តីបរទេសណាដែលហ៊ានរិះគន់ខ្លួនហ៊ានរិះគន់ក្រុមគ្រួសាររបស់លីកុនយូនិងប្រព័ន្ធនយោបាយជាសារវ័នរបស់ប្រទេសជាក់ស្ដែងសារព័ត៌មាន Time Asian Wall Street Journal Asia Week ឬក៏ Far Eastern Economic Review សិតតែធ្លាប់បានប្រជុំមុខនឹងតុលាការសិង្ហបុរីមិនតែប៉ុណ្ណោះដើម្បីត្រួតពិនិត្យអត្ថបទនៃអ្នកកាសែតបរទេសទាំងនេះបាននិងដើម្បីស្រួលធ្វើការគៀបសង្កត់រដ្ឋាភិបាលសិង្ហបុរីទាមទារឲ្យមធ្យោបាយឃោសនាមហាជនបរទេសដាក់ប្រចាំនៅលើទឹកដីសិង្ហបុរី
តំណាងឬអ្នកឆ្លើយឆ្លងព័ត៌មានយ៉ាងតិចម្នាក់នឹងដាក់លុយច្រើនម៉ឺនដុល្លារប្រចាំទុកនៅក្នុងធនាគារសង្ហបុរីធ្វើដូចនេះរដ្ឋាភិបាលសង្ហបុរីអាចដកហូតយកប្រាក់សងជំងឺចិត្តភ្លាមនៅក្រោយការប្តឹងផ្តល់ឈ្នះសារព័ត៌មានបរទេសទាំងអស់នេះម្ដងដោយឡែកឲ្យតែដល់ពេលបោះឆ្នោតម្ដងរដ្ឋាភិបាលទិញសម្លេងឆ្នោតដោយប្រយោលបានន័យថានៅមុនពេលបោះឆ្នោតម្ដងរដ្ឋាភិបាលដ៏ធូរធារនៃប្រទេសអាស៊ីមួយនេះតែងតែចាត់វិធានការសេដ្ឋកិច្ចផ្សេងដើម្បីបង្កើនប្រាក់ចំណូលរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតលើពីនេះទៅទៀតគ្មានទេស្ថាប័នឯករាជ្យដើម្បីចាត់ចែងនិងត្រួតពិនិត្យមើលការបោះឆ្នោតគឺរដ្ឋាភិបាលជាអ្នកចាត់ចែងទាំងអស់នៅពីក្រោយរដ្ឋាភិបាលដែលប្រសូតចេញពីការបោះឆ្នោតម្ដងគឺក្រុមគ្រួសារលីគួនយូតែម្ដងដែលជាអ្នកក្តាប់អំណាចលីគួនយូដែលជាផ្លូវការបានបោះបង់ចោលមុខតំណែងនាយករដ្ឋមន្ត្រីតាំងពីឆ្នាំ1991និងដែលមានអាយុ89ឆ្នាំទៅហើយនៅបន្តមានឥទ្ធិពលខ្លាំងក្លាទៅលើរដ្ឋាភិបាលតទៅទៀតក្នុងឋានៈជា Senior Minister និងក្រោយមកទៀតជា Minister Mentor រហូតដល់ឆ្នាំ2011បានន័យថាយោបល់នឹងការណែនាំរបស់លីគួនយូជាការមួយចាំបាច់សម្រាប់រដ្ឋមន្ត្រីនីមួយៗមិនតែប៉ុណ្ណោះបណ្ដាគណៈបកប្រឆាំងគោរពខ្លាំងណាស់បិតានៃវឌ្ឍនភាពសង្ហបុរីរូបនេះរីឯលីសៀនលុងកូនប្រុសរបស់លីគួនយូវិញជាបច្ចុប្បន្ននាយករដ្ឋមន្ត្រីដូចគ្នាចឹងដែរសមាជិកខ្លះនៃក្រុមគ្រួសាររបស់លីគួនយូដឹកនាំក្រុមហ៊ុនរដ្ឋធំមួយចំនួននិងមានតួនាទីសំខាន់នៅក្នុងសង្គមសង្ហបុរីនិយាយរួមនៅលើក្រដាសសង្ហបុរីជាលទ្ធិប្រជាធិបតេយ្យអាស្រ័យរដ្ឋធម្មនុញ្ញដោយយកគំរូតាមលទ្ធិប្រជាធិបតេយ្យនៃប្រទេសអង់គ្លេសក៏ប៉ុន្តែការពិតជាក់ស្ដែងរដ្ឋអាស៊ីដ៏តូចមួយនេះកាន់អំណាចផ្ដាច់ការប៉ុន្តែរដ្ឋាភិបាលផ្ដាច់ការសង្ហបុរីនៅតែមានប្រជាប្រិយភាពខ្ពស់ទោះជាបានក្តាប់អំណាចជាង50 ឆ្នាំកន្លងមកហើយក្តីនេះមិនមែនជាការមួយចែកដន្យឡើយប្រជាប្រិយភាពរបស់រដ្ឋអំណាចអាស៊ីដ៏មហារុងរឿងមួយនេះមានមូលដ្ឋាននៅលើកត្តាពីរសំខាន់ទី1គឺភាពទៀងត្រង់បានន័យថារដ្ឋាភិបាលសង្ហបុរីជាប្រទេសស្អាតស្អំគ្មានអំពើពុករលួយនិងផ្ដល់តម្លៃខ្ពស់ទៅលើយុត្តិធម៌សង្គមរាយកត្តាទី2វិញគឺប្រសិទ្ធភាពសេដ្ឋកិច្ចដោយសារតែចក្ខុនិមិត្តនិងសកម្មភាពនយោបាយរបស់លីគួនយូក្នុងរយៈពេលជាង50 ឆ្នាំកន្លងទៅនេះសង្ហបុរីបានក្លាយទៅជានាគសេដ្ឋកិច្ចមួយដែលពិភពលោកច្រណែនឬកោតសរសើរជាជំនះដ៏ធំធេងនេះដែលបានមកពីអ្វីដែលគេហៅថាការអភិវឌ្ឍសេដ្ឋកិច្ចបែបផ្ដាច់ការគឺជាលទ្ធផលនៃការបណ្ដុះបណ្ដាលធនធានមនុស្សអស់រយៈពេលជាច្រើនទសវត្សរ៍ក្នុងគោលដៅស្រូបយកចំណេះដឹងនិងចំណេះធ្វើពីបច្ចិមលោកសប្តាហ៍នេះសេដ្ឋកិច្ចរបស់សង្ហបុរីមានមូលដ្ឋាននៅលើឧស្សាហកម្មបច្ចេកវិទ្យាឈានមុខដែលត្រូវបានសាងសង់ឡើងដោយសារមូលធននិងបទពិសោធន៍របស់ក្រុមហ៊ុនបរទេសអឺរ៉ុបអាមេរិកឬជប៉ុនម្ល៉េះហើយសួរថាទោះជាគ្មានសេរីភាពនយោបាយនិងគ្មានសិទ្ធិបុគ្គលទូលំទូលាយតើប្រជាជនសង្ហបុរីមានសុភមង្គលដែរឬទេគេត្រូវដឹងថាប្រជាពលរដ្ឋសង្ហបុរីមានកម្រិតជីវភាពខ្ពស់សឹងគ្រាន់បើជាងប្រជាជនបច្ចិមលោកទៅទៀតសង្ហបុរីឲ្យតម្លៃទៅលើយុត្តិធម៌សង្គមត្រូវបានគេទទួលស្គាល់ថាជាប្រទេសស្អាតស្អំគ្មានអំពើពុករលួយជាប្រទេសប្រកបដោយសន្តិសុខខ្ពស់ម្ល៉េះហើយកម្រមានណាស់អ្នកដែលចង់ចាកចេញពីសង្ហបុរីដើម្បីទៅរស់នៅប្រទេសផ្សេងៗ